សមាគមមីក្រូហេរ៉ាញ់វឌ្ឍកកម្ពុជាអង្គភាពវនាវឲ្យបិញឈប់រលការផលិតវីដេអូកំ plaign តេពពួនមន្ត្រីអណ្ណទៀន CEO ដែលប្រះចាក់ពីការពិននៅថ្ងៃទី18ខែឧសភាឆ្នាំ2023យោងតាមការជួបផ្សាយរបស់សមាគមមីក្រូហេរ៉ាញ់វឌ្ឍកកម្ពុជាបានចេញសេចក្តីអង្គភាពវនាវស្ដីពីការយកប្រធានបទមន្ត្រីអណ្ណទៀនឬក៏ហៅកាត់ថា CEO មកធ្វើជាមេតេការកំ pl ែងបន្ទាបដំឡៃបុគ្គលិកមន្ត្រីអិនណទានការអំពាវនាវនេះក៏ឡើងដោយសារតែកន្លងមកការសំដែងមួយចំនួនគឺប្រឆាពីការពិនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលិកនៅក្នុងវិស័យធនធានគានិងហិរញ្ញវត្ថុសមាគមវិក្រហិរញ្ញវត្ថុកម្ពុជាបានឲ្យដឹងថាកន្លងមកបានសង្កេតឃើញការផ្សព្វផ្សាយដោយបានយកប្រធានបទ CO និងប្រធានបទពាក់ព័ន្ធនឹងវិស័យធនធានគា និងហេរិញវត្ថុមកធ្វើជាវីដេអូកំ pl កកំ pl ែងជារូបភាពបន្តបង្អាងប្រឆាចពីការប៉ិតតាមបណ្ដៃផ្សព្វផ្សាយមួយចំនួនជាពិសេសបណ្ដៃតំណាក់តំណងសង្គមការសំដែងទាំងនោះត្រូវបានយកទៅកាត់តតខ្លីៗនិងចែករំលែកតគ្នាដែលនាំឲ្យយល់ច្រឡំថារឿងប៉ិតហើយចំពោះការសំដែងមួយចំនួនប្រឆាចពីការប៉ិតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលក្នុងវិស័យធនធានគានិងហេរិញវត្ថុ សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាសូមសម្ដែងការសោកស្ដាយនិងមានការប្រួយបារម្ភចំពោះការផ្សព្វផ្សាយប្រាស់ចាកពីការពិតទាំងនោះដោយឆ្នេះសូមម្ចាស់បណ្ដាញសង្គមនិងអ្នកផលិតមេតិកាសង្គមមេត្តាជៀសវាងការបងខុសឬចែកចាយក្នុងការសម្ដែងឬរឿងមិនពិតដែលអាចបង្កជារូបភាពអវិជ្ជមានដល់វិស័យហិរញ្ញវត្ថុហើយសមាគមពិតជាជាជឿជាក់នឹងសង្ឃឹមយ៉ាងមុតមមថាសាធារណជននិងម្ចាស់បណ្ដាញសង្គមនឹងចូលរួម ជាមួយនឹងសមាគមក្នុងការពង្រឹងវិស័យដ៏សំខាន់មួយនេះចាប់ពេលនេះសមាគមមីក្រូហេរ៉ាញ់វឌ្ឍកកម្ពុជាក៏បានចេញសក្តីអំពាវនាវដល់អ្នកដែលផលិតវីដេអូមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងមន្ត្រី CO សូមអ òi ផលិតមេតកម្មកុំអ òi ប្រឆាំងពីការពិនឧទាហរណ៍នៅវីដេអូមួយចំនួនបែរដែលទៅទីប្រាក់ឬក៏ទៅយកការប្រាក់២អតិថិជនដែលបានខ្ចីហើយគាត់គ្មានប្រាក់អោយវីដេអូខ្លះ លេងបែបកំផ្លុកកំផ្លែងដូចជាចាប់មន់ចាប់ទេរបស់អធិទេជនយកទៅលក់តាមទីតាំង។ដែលតងវើនេះគឺមិនមែនជាការពិតនោះឡើយគ្រាន់តែជាការសំដែងមិនតែមហាជនខ្លះអាចនឹងយល់ច្រឡំ។ចាស់អរគុណច្រើនព្រមទាំងអស់គ្នាតេតងក្នុងកម្មវិធីនេះដែរក៏សូមបិញចប់តែត្រឹមនេះសូមអរគុណសូមគោរពលា។